ក្រសួងទេសចរលើកទឹកចិត្តអាជីវកម្មទេសចរក្នុងខេត្តសៀមរាបទៅទទួលកម្ចីពីធនាគារ SME យោងតាមធនាគារសហគ្រាសធុនតូចនិងមធ្យមកម្ពុជា SME Bank បានឲ្យដឹងថាកម្មវិធីផ្តល់កម្ចីដោយផ្ទាល់ដល់ប្រតិបត្តិការទេសចរនៅខេត្តសៀមរាប TFS មានអត្រាការប្រាក់ប្រចាំឆ្នាំត្រឹមតែ 6.5% និងលក្ខខណ្ឌអនុគ្រោះមួយចំនួនដែលអាចឲ្យប្រតិបត្តិការទេសចរទទួលបានហិរញ្ញប្បទានសម្រាប់ការកែលម្អការធ្វើទំនើបកម្មឬការពង្រីកខ្លួនបន្ថែមក៏ដូចជាពិពិធកម្មនៃសេវាកម្មទេសចររបស់ខ្លួនធនាគារអាចផ្ដល់ប្រឹក្សាយោបល់អំពីផែនការអាជីវកម្មនិងស្វែងយល់បន្ថែមពីគម្រោងហិរញ្ញប្បទាននេះចំពោះទំហំហិរញ្ញប្បទានចាប់ពី 20,000 ដល់ 60,000 ដុល្លារអាមេរិកជាមួយនឹងរយៈពេលហិរញ្ញប្បទានរហូតដល់8ឆ្នាំហើយរយៈពេលអនុគ្រោះបង់ប្រាក់ដើមរហូតដល់24ខែនឹងការសងត្រឡប់មុនការកំណត់មិនមានការពិន័យជាមួយគ្នានេះក្រសួងទេសចរបានលើកទឹកចិត្តអាជីវកម្មទេសចរនៅក្នុងខេត្តសៀមរាបទាំងអស់ដែលខ្វះខាតទុនវិនិយោគឬទុនបង្វិលសូមទំនាក់ទំនងទៅធនាគារសហគ្រាសធុនតូចនិងមធ្យមកម្ពុជាលោកបណ្ឌិតលឹមអូនអគ្គនាយកធនាគារសហគ្រាសធុនតូចនិងមធ្យមកម្ពុជា SME Bank ធ្លាប់បានលើកឡើងនៅពេលកន្លងមកថាកម្មវិធីកម្ចីនេះសម្រាប់សហគ្រាសក្នុងវិស័យគោលដៅដែលស្ថិតនៅខេត្តសៀមរាបដែលបម្រើសេវាកម្មដោយផ្ទាល់ជូនដល់ទេសចរជាតិនិងអន្តរជាតិដូចជាសណ្ឋាគារផ្ទះសំណាក់រមណីយដ្ឋានភោជនីយដ្ឋានអាជីវកម្មផលិតឬក៏លក់វត្ថុអនុស្សាវរីយ៍ក្រុមហ៊ុនភ្នាក់ងារទេសចរសេវាកម្មដឹកជញ្ជូនភ្ញៀវទេសចរអាជីវកម្មអភិវឌ្ឍផលិតផលទេសចរការផ្គត់ផ្គង់ផលិតផលឬក៏សេវាកម្មដទៃទៀតដែលគាំទ្រឧស្សាហកម្មទេសចរអាចស្នើសុំហិរញ្ញប្បទានរហូតដល់ទៅ600,000ដុល្លារអាមេរិកជាមួយនឹងអត្រាការប្រាក់ប្រចាំឆ្នាំត្រឹមតែ 6.50% លោកបណ្ឌិតបន្តថាកម្មវិធីកម្ចីនេះមានលក្ខខណ្ឌអនុគ្រោះជាច្រើនដូចជារយៈពេលអនុគ្រោះបង់ប្រាក់ដើមរហូតដល់ទៅ24ខែមិនគិតថ្លៃសហ៊ុយរៀបចំអនធានមិនមានពិន័យចំពោះការសងត្រឡប់មុនកាលកំណត់ព្រមទាំងផ្ដល់លក្ខខណ្ឌនៃការអនុម័តប្រាក់កម្ចីមានភាពទន់ភ្លន់ជាងអនធានធម្មតាលោកជំទាវឆៃស៊ីវលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាបានមានប្រសាសន៍នាពេលកន្លងមកថាកម្មវិធីកម្ចីដោយផ្ទាល់ដល់ប្រតិបត្តិការទេសចរនៅខេត្តសៀមរាបនិងជំរុញលទ្ធភាពទទួលបានហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះដើម្បីបើកដំណើរការអាជីវកម្មឡើងវិញក៏ដូចជាធ្វើការកែលម្អនិងធ្វើទំនើបកម្មសេវាកម្មទេសចរព្រមទាំងការពង្រីកខ្លួននិងធ្វើពិពិធកម្មសេវាទេសចរសម្រាប់ទាក់ទាញនិងទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិ